ស្រុកអណ្ដូងមាសស្ថិតនៅភាគឦសានចម្ងាយប្រមាណជាង60គីឡូម៉ែត្រពីទីក្រុងបានលុងខេត្តរតនគិរីនិងជាតំបន់ស្រុកភូមិរបស់ជនជាតិដើមភាគតិចបច្ចុប្បន្ននេះអ្នកភូមិប្រមាណ 60% កំពុងជួបប្រទះនឹងការខ្វះខាតទឹកប្រើប្រាស់និងបានអំពាវនាវសុំជំនួយអន្តរាគមន៍បន្ទាន់ពីរាជរដ្ឋាភិបាលអភិបាលស្រុកអណ្ដូងមាសលោកផាន់សម្បត្តិបានឲ្យដឹងពីមូលហេតុខ្សត់ទឹកនៅក្នុងស្រុកអណ្ដូងមាសនៅឆ្នាំនេះយ៉ាងដូចនេះបើយើងធៀបទៅនឹងឆ្នាំកន្លងមកគឺមានការប្រែប្រួលច្រើនប្រែប្រួលដោយសារឆ្នាំនេះគឺមានការហួតហែងតាំងពីខែ3នេះទៅហើយអញ្ចឹងទម្រាំទៅដល់ខែ4ខែ5ទៀតប្រហែលជាកាន់តែខ្លាំងជាងនឹងបាទហើយបើធៀបជាពីឆ្នាំមុនគឺហួតហែងនៅក្នុងខែ5បាទនេះជាបញ្ហាដែលកង្វល់របស់អាជ្ញាធរដែនដីដោយមើលឃើញការលំបាករបស់អ្នកស្រុកក្នុងតំបន់នេះបច្ចុប្បន្នអង្គការផែនអន្តរជាតិកម្ពុជាប្រចាំខេត្តរតនគិរីបានសហការជាមួយអង្គការ WaterAid ដោយមានកិច្ចសហការពីមន្ទីរធនធានទឹកខេត្តរតនគិរីបានចូលទៅបុកអណ្ដូងទឹកនៅតាមភូមិបានមួយចំនួនដែរប៉ុន្តែអភិបាលស្រុកអណ្ដូងមាសលោកផាន់សម្បត្តិឲ្យដឹងថាអំណោយអណ្ដូងទឹកទាំងនេះមិនអាចបំពេញតម្រូវការរបស់ប្រជាពលរដ្ឋបានទេគឺផ្គត់ផ្គង់បានតែប្រមាណជា 40% ប៉ុណ្ណោះដែលនេះនៅក្នុងការប្រារព្ធពិធីទិវាទឹកពិភពលោកដែលអង្គការផែននិងដៃគូរៀបចំនៅក្នុងសាលាបឋមសិក្សាអណ្ដូងមាសកាលពីថ្ងៃទី22មីនាលោកផាន់សម្បត្តិបានអំពាវនាវសុំអន្តរាគមន៍បន្ទាន់ពីសំណាក់រាជរដ្ឋាភិបាលបាទដើម្បីដោះស្រាយនៅកង្វល់ក៏ដូចជាសំណុំពរប្រជាពលរដ្ឋដែលក្នុងនាមអាជ្ញាធរដែនដីខ្ញុំបាទសូមសំណុំពរទៅដល់អង្គការដៃគូផ្សេងៗសូមមេត្តាចូលរួមបន្តទៀតក្នុងការផ្ដល់ជាអណ្ដូងទឹកទៅដល់សហគមន៍មូលដ្ឋានយើងខ្ញុំហើយពិសេសសូមសំណុំពរទៅដល់ទីអភិវឌ្ឍន៍ជនបទក៏ដូចជារាជរដ្ឋាភិបាលហើយមេត្តាអាការថាជំរុញអំពីបញ្ហាការផ្ដល់អណ្ដូងទៅតាមសហគមន៍នេះព្រោះតំបន់នេះគឺជាតំបន់គេហៅថាពងរៀបអញ្ចឹងគឺមានភាពពិបាកក្នុងការរកប្រភពទឹកបាទសូមជម្រាបដែរថាជាធម្មតាជនជាដើមភាគតិចនៅស្រុកអណ្ដូងមាសតែងទៅដងទឹកពីអូពីបឹងឬពីជ្រោះមកប្រើប្រាស់ប្រចាំថ្ងៃប៉ុន្តែឆ្នាំនេះពួកគាត់បានជួបបញ្ហាខ្វះទឹកជាខ្លាំងដែលអ្នកភូមិអណ្ដូងមាសអះអាងថាមកពីអស់ព្រៃឈើទើបទឹកជ្រោះកាន់តែខ្សត់ហើយគ្រាន់តែចូលដល់រដូវប្រាំងភ្លៀងទឹកអូទឹកបឹងនិងជ្រោះដែលធ្លាប់តែហូរខួបប្រាំងខួបវស្សានោះប្រែជារីងស្ងួតហួតហែងដែលធ្វើឲ្យពួកគាត់ត្រូវស្វែងរកទឹកដោយដើរកាត់ព្រៃជ្រោះច្រឡំភ្នំឡើងចុះភ្នំជាច្រើនតម្រាំតែស្វែងរកទឹកបានមួយកាផាស្ពាយមកផ្ទះវិញ